រដ្ឋ diplomat កម្ពុជាដែលមានឋានៈដឹកនាំនៅក្នុងក្រសួងមុខងារសាធារណៈនិងឋានៈដឹកនាំនៅក្នុងក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានវត្តបានទៅបំពេញទស្សនកិច្ចរយៈពេល9ថ្ងៃនៅប្រទេសកូរ៉េខាងត្បូងដើម្បីស្វែងយល់ពីបច្ចេកទេសទៅលើវិស័យវិទ្យាសាស្ត្រជាមួយនឹងក្រមវិនិច្ឆ័យកិនកូរ៉េដើម្បីតេទាញមុខវិនិច្ឆ័យនៅកម្ពុជា ទស្សនកិច្ចនេះត្រូវបានធ្វើឡើងក្រោមកិច្ចសហការរវាងក្រសួងឧស្សាហកម្មនិងសមាគមវិទ្យាភណ្ឌកូរ៉េតាមរយៈគម្រោង TASSK Technology Advance and Solution from Koren ដែលបានសម្រាប់សម្ពោធដោយលោកមជាមណ្ឌុល Ditech សមាជិកចូលរួមមានមន្ត្រីប្រតិភូដែលមានថ្នាក់ដឹកនាំនៃក្រសួងមុខងារសាធារណៈនិងថ្នាក់ដឹកនាំនៃក្រសួងឧស្សាហកម្មវិជាសាស្រ្តបច្ចេកវិទ្យានូវិនិន្នាការនិងលោកលីសំណាងតំណាងអ្នកវិនិយោគមកពីក្រុមហ៊ុនអប្សរា Gammen នឹងក្រុមសហក្រិនក្នុងស្រុកដតេយទៀត Ditech គឺជាមជ្ឈមណ្ឌលស្រាវជ្រាវនឹងម្ដងបណ្ដាបច្ចេកទេសលើវិស័យវិទ្យាសាស្ត្រព័ត៌មានរបស់កូរ៉េដោយមានការស្រាវជ្រាវលើផ្នែកវិទ្យាសាស្ត្រព័ត៌មាននៅទីនេះមិនផ្ដោតតែលើសម្ភារបំពែនោះទេតែផ្ដោតលើ Fiber ដែលគេអាចផលិតជាខោអាវដែលផ្សារភ្ជាប់ជាមួយឧស្សាហកម្ម4.0 នៅក្នុងដំណើរទស្សនកិច្ចខាងលើប្រតិភូរដ្ឋាភិបាលកម្ពុជាបានស្វែងយល់បច្ចេកវិទ្យាថ្មីថ្មីនិងស្វែងរកឱកាសធាតតងវិទ្យាយកិនបរទេសមកធ្វើការជាដៃគូវិទ្យាយកនៅកម្ពុជាទស្សនកិច្ចមជ្ឈមណ្ឌល Ditech ទស្សនកិច្ចមន្ទីរពិសោធន៍និងក្រុមហ៊ុនផលិតក្រូណាតនៅក្នុងសួនឧស្សាហកម្ម Daegu ប្រទេសកូរ៉េទស្សនកិច្ចនិងជំនួបជាមួយ ក្រមវិទ្យាយោក្រមហ៊ុនកូរ៉េនិងទស្សនវិកិច្ចសមាគមវិស័យវេជ្ជនាភ័ណ្ឌនិងឆ្នៃម៉ូតកូរ៉េទស្សនវិកិច្ចស្រៈមន្តីវេជ្ជនាភ័ណ្ឌប្រតិភូក៏បានចូលរួមពីពေါ်អន្តរជាតិជាច្រើននៃផ្នែកសម្ពាធបំពាក់ស្បែកជើងការឆ្នៃម៉ូតនិងបច្ចេកវិទ្យាសម្ពាធបំពាក់ឆ្នាំ2023នៅទីក្រុងសេអ៊ូលប្រទេសកូរ៉េដែលឡែកក្នុងចំនួនពិភិសាជាមួយក្រមវិទ្យាយោកិនកូរ៉េប្រតិភូកម្ពុជាបានបង្ហាញពីសាក្តានុពលរបស់កម្ពុជា គຸນនយោបាយលើកទឹកចិត្តរបស់រដ្ឋាភិបាលនិងសមាជិកសាករានបុលនិងភៀបជាដៃគូនៅក្នុងក្រមអ្នកវិនិយោគក្នុងប្រទេសកម្ពុជាពីកូរ៉េនិងធ្វើទស្សនកិច្ចមកកាន់កម្ពុជាដើម្បីពិនិត្យកម្រងវិនិយោគក្នុងពេលឆាប់ៗខាងមុខនេះ